ចាពួកឯងពេលហ្នឹងខ្ញុំឆ្លងកាត់តាមវៀតណាមខ្ញុំអត់ជាយន្តហោះពីពូជិនតង់ទៅផងពេលនិយាយទៅពិបាកពួកឯងតាមផ្លូវដូចថាគេអត់ឲ្យយើងមាត់អីចឹងពួកឯងមានមេខ្សលគេតាមហូតពេលទៅដល់ចិនហ្នឹងក៏ពិបាកដែរព្រោះមេខ្សលគេច្រើនពេលនិយាយទៅពេលទៅយើងឆ្លងកាត់ច្រើនហើយដូចយើងអត់ចេះនិយាយចឹងពិបាកណាស់ពួកឯងចូលមកប្រទេសទៅប្រទេសអត់ចេះនិយាយទឹកអត់ពេលចឹងពិបាកខ្ញុំចង់ផ្ដាយផ្ដាំបងប្អូនខ្មែរទាំងអស់ហ្នឹងព្រោះអីគាត់ភិកច្រើនមេខ្សលប្រាប់យើងពីស្រុកយើងទៅអត់ដូចគាត់និយាយទេខុសគ្នារហូតព្រោះអីគាត់ប្រាប់យើងទៅហ្នឹងបានចុះអីតាសវិលបានការឬក៏គេមើលថែយើងមិនឲ្យយើងពិបាកមិនឲ្យអីអញ្ចឹងថាចង់បានអីក៏បានយើងចង់ជួបខ្មែរយើងចង់ទៅណាក៏បានប៉ុន្តែពេលទៅហ្មងវាអត់ដូចគេនិយាយទេចង់ឲ្យបងប្អូនខ្មែរទាំងអស់កុំជឿពាក្យមេខ្សលអីអញ្ចឹងពួកឯងគេបោកយើងយកតែលុយទៅគេឲ្យយើងត្រឹម2,000អីទេប៉ុន្តែពេលខាងគេនោះឲ្យមេខ្សលវិញច្រើនខ្ញុំក៏ថាទៅខាវប្រទេសដូចជាទៅកូរ៉េទៅអីបើសិនជារៀនតាមស្របច្បាប់ហ្មងផាយជាល្អបើទៅតាមដូចខ្ញុំទៅសាមុននេះគឺថាខុសច្បាប់អញ្ចឹងពិបាកយើងទៅយើងពិបាកទាំងស្រុងហ្មងខ្ញុំក៏ថាបើពួកគាត់ចង់ទៅឬថាខាវស្រុកអញ្ចឹងសំពួកគាត់គួរតែគិតទៅតាមក្រុមហ៊ុនដូចថារៀនអីអញ្ចឹងប៉ាសពតអីធំធៅ